ហស Facebook សិតអាណាខ្លាំងចូលមកកាន់កបិតកាត់បណ្ណាគេហើយយកអាវខ្ញុំទៅពាក់សមអត់វាយកទៅប្រហោះទៅកាន់ថ្នាំថ្មិញវាប្រហោះថ្នាំដល់ថ្មិញមេអញថ្មិញអញកុំចេះទៅលើកចឹងថ្នាំដល់ថ្មិញមេអញថ្មិញអញកុំចេះ បាទមេសុំទោសខ្ញុំខលម្ដងបានលេខខលលើកទី2 ប៊ីចេងម៉ាក់ EE ជាប៊ីចេងមានសុវត្ថិភាពបំផុតសម្រាប់បងប្អូនអ្នកប្រើប្រាស់ដោយប៊ីចេងនេះផលិតចេញពីដើមអំពៅធម្មជាតិរីឯការវេចខ្ចប់ប្រកបទៅដោយស្តង់ដារខ្ពស់មានប្រភពផលិតច្បាស់លាស់ចេញពីប្រទេសកូរ៉េមានការទទួលស្គាល់ដោយក្រសួងកូរ៉េដោយមានការធានារួចរាល់ដោយក្រុមហ៊ុនដ៏ល្បីគឺ Samsung ព្រមទាំងទទួលស្គាល់ដោយក្រសួងខ្មែរយើងរួចរាល់ប៊ីចេងនេះមាន2ចំណុះចំណុះ2ខាំកន្លះតម្លៃ10000រៀលចំណុះកន្លះគីឡូតម្លៃ15000រៀលតម្លៃសុខភាពបងប្អូនសូមប្រើប៊ីចេងម៉ាក់ EE ដល់អាខ្ញុំចេញដល់ចេញវិញខ្ញុំឲ្យពាក់ខោអាវដើម្បីធ្វើការងារហ៎អត់មានពាក់ខោអាវមកធ្វើអញ្ចឹងទេហ៎ បាទមេអត់សម ប៉លីចាប់ប៉លីអីទៅបណ្ដោយអាវខ្ញុំ បាទមេជាស្រ័យ គេពាក់គេសភាពរៀបសារណាទឹកយន្តសិនម៉ែអ៊ីគេញ៉ាំសុខភាពបងប្អូនក្មេងចាស់ប្រុសស្រីទូទាំងប្រទេសគេហូបហើយឯងលេងពាក់អាវខ្ញុំលើកក្បត់ចាក់ចឹងហ្មង សុំទោសមេសុំទោស ផងកាប់ពីណានេះ អាណា ខ្លាំងចូលមកសំបើមហ៎និយាយពីថ្នាំដុសធ្មេញថ្នាំដុសធ្មេញខ្ញុំប្រើនឹងវាល្អបំផុតបងប្អូនខ្មែរប្រើគ្រប់តែគ្នាវាយកទៅប្រហោះទៅកាន់ថ្នាំធ្មេញវាប្រហោះថ្នាំដុសធ្មេញមេអញ បាទមេ ធ្មេញអញកុំចេះ ប្រើពាក្យចឹងចឹងមិនត្រូវ ហើយពាក់អាវនេះពាក់អាវក្រុមហ៊ុន ពាក់អាវក្រុមហ៊ុនម៉ាក់អ៊ី ឃើញកាន់ថ្នាំដុសធ្មេញហើយលេងអញ្ចឹងហ្មងណាគេយកថ្នាំដុសធ្មេញជាមួយមកវិញធ្វើឲ្យដូចវាតិចមើលទៅចូលយកថ្នាំដុសធ្មេញមួយ ធ្វើចឹងប៉ះពាល់ក្រុមហ៊ុនមេមែននឹងសំខាន់ពាក់អាវក្រុមហ៊ុនមេដល់ពេលឲ្យធ្វើអីខុសឆ្គងហើយយល់អញនិយាយទេ យល់ ហើយទៅណាទៅផុតមកធ្វើការហើយពាក់អាវផ្សេងណាធ្វើទៅរឿងរបស់ហើយហើយជាប់គុកច្បាប់នេះរឿងរបស់ហើយដល់ពេលនេះពាក់អាវលោកក្រុមហ៊ុនម៉ាក់អ៊ីហើយយកទៅធ្វើអញ្ចឹងហើយផ្សេងអញ្ចឹងហើយផុសអញ្ចឹងក្នុងបណ្ដាសង្គមអានេះ ចិញ្ចឹមម៉ែរងថ្ងៃនេះអញមិនដឹងថាចិញ្ចឹមខុសចិញ្ចឹមត្រូវពេលខ្លះឲ្យតម្លៃឯងពេកឯងមើងងាយក្រុមហ៊ុនទៅលើកចឹងថ្នាំដល់ធ្មេញមេអញធ្មេញអញកុំចេះ បាទមេសុំទោសខ្ញុំខលម្ដងបានលេខខលលើកទី2 ហើយមានវិចារណាមុនឯងផុសមុនឯងថតមុនឯងផ្សេងកាប់សិនចឹងអានេះវាប៉ះពាល់ធ្ងន់ធ្ងរដល់ក្រុមហ៊ុនគាត់សំខាន់ឲ្យពាក់អាវនេះ ពីថ្ងៃហ្នឹងទៅពាក់ខោអាវពាក់អីកុំមកពាក់ថតប្រើភាសាអាក្រក់អាក្រៃនៅក្នុងបណ្ដាញសង្គមវាជាគំរូមិនល្អសំខាន់អាវក្រុមហ៊ុនខ្ញុំអាវក្រុមហ៊ុនខ្ញុំសភាពរៀបសារខ្ញុំដើរតែធ្វើបុណ្យធ្វើទាន បាទមេ បងប្អូនតែភាសាទឹកយន្តសិនសត្វតែជានៅមិនបងប្អូនសភាពរៀបសារណាញ៉ាំទៅមានកម្លាំងជួយសុខភាពធ្វើកិច្ចការងារមិនមែនញ៉ាំមានកម្លាំងទៅដើរកាប់ចាក់គេទេហើយគឺណៃដោះហើយអីដែរ ខ្ញុំពងឲ្យឆ្ងល់អត់មានពាក់ព័ន្ធនឹងអាការយ៉ាងហ្នឹងទេហើយមានអីខ្ញុំដោះអាវអីដែរ ខ្ញុំស្រែកឲ្យអាប៉ូយដោះហើយគ្រឿងណៃទៅដោះទៅអីសាច់កាយត្រូវដោះមិនរឿងគ្រឿងណៃបង ហើយចុះបើមកភ្លាម100ខ្ញុំដោះអាវអាណាដឹងថាមានរឿងស្អីស្មានមានរឿងពាក់ព័ន្ធមួយខ្ញុំដែររឿងអាងាប់នេះសោះអញដោះអាវអញមិនរំដឹងអីបង ចង់ដោះទៅ ហើយពាក់អាវមេហីបើពាក់បើភ្លើងមិនពាក់ឯងគេប៉ះពាល់ក្រុមហ៊ុនគេ បត់ទៅវិញ អញតឹងហ្នឹងឯងផងអញដោះអាវដែរអញឆ្លូតទាំងអីអីអានេះអាណាខ្លាំងខ្លាំងចូលមកអាងាប់ពាក់គេវ៉ាន់កហ្នឹងណា ចាប់ពីថ្ងៃនេះតទៅមេដេប៉ូធំធំនានានៅតាមខេត្តអាចទំនាក់ទំនងមកក្រុមហ៊ុនផ្ទាល់ដើម្បីជជែកទទួលបានសិទ្ធិផ្ដាច់ខេត្តរបស់បងប្អូនផែនការទីផ្សារក្រុមហ៊ុនម៉ាក់ EE ចុះទៅធ្វើទីផ្សារផ្ទាល់ជួយប្រម៉ូទផ្សព្វផ្សាយមេដេប៉ូមិនធ្វើឲ្យបងប្អូនបារម្ភក្នុងការចាប់ដៃគូជាមួយក្រុមហ៊ុនយើងខាតបងឡើយបងប្អូនឃើញអត់ការវេចខ្ចប់របស់ក្រុមហ៊ុនវិជ័យម៉ាក់ EE នេះគឺមានស្តង់ដារល្អបំផុតតែមួយគ្មានពីរមិនចាំបាច់ចាក់ចូលកំប៉ុងគ្រាន់តែមួលគម្របប្រើហើយមួលចូលវិញហើយអាចដាក់បញ្ចូលទុកវិញបានតែម្ដងហើយប៊ីចេងម៉ាក់ EE នេះជាផលិតផលរបស់ប្រទេសកូរ៉េពិតប្រាកដ100%មានការទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េរួចរាល់ជាពិសេសមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung បញ្ជាក់ម្ដងទៀតទម្ងន់ពីខាងកន្លះនេះតម្លៃតែ10000រៀលទេហើយទម្ងន់កន្លះគីឡូនេះតម្លៃ15000រៀលតម្លៃនេះបងប្អូនកុំគិតថាថ្លៃដើម្បីសុខភាពបងប្អូននៅក្នុងក្រុមគ្រួសារយើងទិញថ្ងៃនេះទិញប៊ីចេងម៉ាក់ EE។